បូនទៀន Idol រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី1ឧបត្ថម្ភបដិញ្ញមុខដោយហិសជ្ជៈបើកម្លាំងខារ៉ាបាវបំពង់ហឺតសៀងភីអ៊ូសញ្ញារូបតាប៉េនាំដោះមិញការឈូក2សូមស្វាគមន៍ដល់គណៈកម្មការទាំង4រួមនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី2
ទី2វគ្គ Live Show សប្តាហ៍ទី1អបធម្មបដិញ្ញមុខដោយហិសិជ្ជៈបើកម្លាំងខារ៉ាបាវបំពេញហឺតសៀងភីអ៊ូសញ្ញារូបតាក់ប៉ែនាំដល់ក្មេងការឈុះ2